អរគុណព្រះអង្គណែជួបគ្នានៅជួបគ្នាអាទិត្យនេះអាទិត្យក្រោយយើងនៅតែបន្តថ្វាយបង្គំព្រះអង្គដដែលបាទបាទឥឡូវយើងបើកព្រះគម្ពីរលូកា រៀនឲ្យចេះចាស់ចិត្តចាស់គំនិតកែងលោចាស់ឡើងទៅអាចមានមកក្បាច់ទុកការពីខ្លួនយកឯងក្រោយគេឲ្យទៅបង្រៀនឯនោះមិនចេះមកក្បាច់ហើយអត់ដែរគិតដែរគូបំភ្លេចឥឡូវយើងអាចជាមួយគ្នាចំពុក 4 បាទតោះអានមួយ 2 3 ទាំងកំហែងដល់គ្រុននោះគ្រុនក៏បាត់ទៅរួចនាងក្រោកឡើងភ្លាមបំរើដល់អស់ទាំងគ្នាដល់ពេលថ្ងៃលិចអស់អ្នកដែលមានបងប្អូនឈឺជំងឺផ្សេងៗគេនាំអ្នកទាំងនោះមកឯទ្រង់ហើយទ្រង់ប្រោះរុកគ្នាឲ្យបានជាដោយដាក់ព្រះហស្ថលើអរិយៈចេញពីមនុស្សជាច្រើនដែរ វាស្រែកឡើងថាទ្រង់ជាព្រះរាជបុត្រានៃព្រះតែទ្រង់បន្ទោសថាទ្រង់ហាមនិយាយឲ្យសោះពីព្រោះវាដឹងថាទ្រង់ជាព្រះគ្រីស្ទលុះព្រឹកឡើងទ្រង់យាងទៅកន្លែងស្ងាត់ឯបណ្ដាមនុស្សគេតាមរកទ្រង់ក៏មកទល់ហើយខ្វាត់ទ្រង់ដើម្បីមិនឲ្យទ្រង់យាងទៅចេញពីគេឡើយតែទ្រង់មានបន្ទូលដូចគេថា ខ្ញុំត្រូវប្រាប់ដំណឹងល្អពីនគរព្រះអល់អស់ទាំងស្រុកឯទៀតដែរដែលហេតុនោះបានជាប្រវត្តិបិតាចាត់ឲ្យខ្ញុំមកទ្រង់ក៏ប្រកាសក្នុងអស់ទាំងសាលាប្រជុំនៅស្រុកកាលីលេទូទៅបាទសូមអធិដ្ឋានមួយខ្ញុំបិតាអរគុណព្រះអង្គថ្ងៃនេះដែលយើងខ្ញុំសូមថ្វាយបង្គំព្រះអង្គដោយជាព្រះដែលមានគ្រប់វិជាស្ដាយើងខ្ញុំទាំងអស់គ្នាសូមបន្ទាបកាយបន្ទន់ចិត្តដើម្បីនឹង ទទួលយកនៅព្រះបន្ទូលរាជសារដែលត្រង់ព្រះអង្គបានចោះចែងនៅរាប់ពាន់ឆ្នាំដើម្បីឲ្យយើងខ្ញុំទាំងអស់គ្នាបានតម្រង់ទិសនិងជីវិតកុំឲ្យយើងខ្ញុំវង្វេងចេញពីគោលដៅដែលព្រះជាម្ចាស់ត្រាស់ហៅឡើយយើងអរគុណដែលព្រះអង្គបានប្រទានព្រះវិញ្ញាណបរិសុទ្ធដើម្បីយើងអាចនឹងចង់ចិត្តព្រះវិញ្ញាណជាអ្នកដែលធ្វើយើងអាចនឹងមានកម្លាំងអាចនឹងស្ដាប់យល់អាចនឹងធ្វើការល្អបានដោយព្រោះតែព្រះជាស្ដាជាអ្នកប្រទានពរឲ
Amen. Khiêm xua sùm nua phía trả ơn bê dương ọc cầm lăng nhìn thư ấy. À lư, bà mà nẹ nhằm lực đây. Nhằm hơi dùm ra. À, miên ấy tiết, ọc cầm lăng nữa ấy. Kinh, ấy tiết. Bà, anh ấy dì tu tớ sạch chiêm dương ọc cầm lăng nhìn thư ấy. Nhằm bà ca, cô chul. Khá rà bao. Miên ấy tiết. Bà, chùm lời rà bọc bê, ọc cầm lăng cư tờ hạt pràn. Dương căn đỏ, dương căn tờ hạt pràn. Men ớt, men ớt. Anh ấy bớt men, bớt ở dương ta hôp ấy đó. Hôp gì rương mùi hơi, bớt này bớt dương ớt hát pran tầm bây cho nà ta sai thế. Cô thân ạ. Anh ấy chỉ rương bớt này chỉ vứt dương. Đăng thập bạc ca nâng về chui. Chiết sco nâng về chui. Bớt này bớt rạp thà bớt dương chong ôi cầm lăng dương rương mùm dương trời hát pran. Ở cầm lăng trời tại hát pran. Ôi cầm lăng màu bình. Nhưng mà chết ngay ní. À vây đại chìa. Chúng nói để khi chọn lực lãng cứ. Sá cầm lăng lăng vinh khăn ông bởi chìa mà chà. Né, sá cầm lăng. Mên tôi chùm rung ôi phật bà ca đấy ná. À, mên phật cô chú lê. Sá cầm lăng lăng vinh khăn ông cô đá ưu bồng rào bè. À lên chết tơ ảo chùm ná. Nhầm dây mùi mùi cầm ôi cầm lòng mau cái ta khu dùm năng lươn bê. Nè. Thả lời dây mùi mùi. Sá cầm lăng. Làm vinh khăn ông cô bầm nón bầm rào bè. À, bởi chọn bầm rào bè to tại dương minh cầm lăng. Hay cầm lăng nâng màn mau bì nè. Chân khi ông nâng prap. Nè, ngày ní bàn prap bì bà phúc. Cầm lăng bứt. Chấp cho nón chương bàn ấy mấy. Nè, chấp cho nón chương bàn ấy. Cái tha mấy. Sá cầm lăng. Khăn ông cô đau thế, đã thèm cô đau. Chỉ vứt. Đau bấy.
ອຸມລາວແປງາថ្ងៃນີ້ເຈິງສດາກຳລັງເຈິງເຈິງມາອະທິຖານນະໄປປູ້ຈັບກໍາວິທີເຈິງອະທິຖານພ້ອງໃຫ້ເຈິງສດາເຈິງຕາມລຽກເມຮຽນໃບໃໝ່ນີ້ມີອະໄວໄດ້ເຈິງອາດນັງສດາກຳລັງក្នុងព្រះ ឯខុសគេទៅទៅពេកលឺនេះទៅពេកអីខុសអញ្ចឹងឯងយើងអាចងឿយហត់យើងអាចគេហៅថាអស់កម្លាំងរសាប់រសល់យើងអាចបាត់ទឹកចិត្តអស់ទឹកចិត្តយើងឃើញគ្នាយើងមួយចំនួនថាបើយើងបាក់អស់ទឹកចិត្តហើយតើអ្នកណាអាចនឹងមកប៉ះបើទឹកចិត្តយើងបានខ្ញុំជឿថាគ្មានវិធីណាគ្មានមធ្យោបាយណាដែលព្រះធ្វើមិនបានទេ មែនមនុស្សធ្វើយើងបាក់ទឹកចិត្តប៉ុន្តែមិនមែនប្រកាសថាការដែលធ្វើគេបាក់ទឹកចិត្តដើម្បីយើងឈប់បម្រើព្រះនោះទេមែនអត់បានយ៉ាងថ្ងៃនេះគោលការណ៍សំខាន់របស់យើងដែលយើងចង់រំលឹកយើងម្នាក់ៗគឺយើងស្ដារកម្លាំងក្នុងព្រះបើយើងចង់មានកម្លាំងក្នុងការបម្រើព្រះដើរទៅមុខក្នុងគោលដៅបម្រើព្រះអង្គជាមួយគ្នាយើងមានកត្តា 3 សំខាន់ចាប់ឲ្យបានណាកត្តាចំណុច 3យ៉ាងនៅក្នុងមេរៀនថ្ងៃនេះមេរៀនទី1ចំណុចទី1គឺចាក់គ្រឹះជំនឿណាចាក់ផ្លេចជំនឿសំខាន់ណាចាក់គ្រឹះជំនឿក្នុងសិទ្ធិអំណាចរបស់ព្រះយេស៊ូណាកម្លាំងទី1ដែលបានមកគឺយើងចាក់គ្រឹះណាចាក់គ្រឹះជំនឿរបស់យើងនៅក្នុងសិទ្ធិអំណាចរបស់ព្រះយេស៊ូនៅក្នុងខ 38គ្រឹះដែលយើងត្រូវមានដូចជាគ្រឹះទី1នោះគឺគ្រឹះដែលទុកចិត្តថាព្រះយេស៊ូជាព្រះមានមេត្តាក្នុងការរំដោះមនុស្សពីវិញ្ញាណអាក្រក់គ្រឹះទី1ជឿថាព្រះអង្គមានអំណាចដោះមនុស្សចេញពីអាការៈអាក្រក់បានត្រូវជឿអរឹងពួកខបានចែងណាម៉េច រួចត្រង់ក្រោកឡើងយាងចេញចូលទៅសាលាក្នុងផ្ទះស៊ីម៉ូនជារៀងចេញពីសាលាចូលទៅផ្ទះស៊ីម៉ូនឯម្ដាយក្មេកស៊ីម៉ូននឹងនាងកំពុងឈឺគ្រុនខ្លាំងគេក៏សុំអង្វរត្រង់ហេតុអីបានគេសុំអង្វរពួកគេដឹងរួចទៅហើយនៅក្នុងជំពូកដើមខ 36 39នឹងយើងអានមើល ព្រះរឿងដែលព្រះអង្គព្យាបាលនឹងវាសុខសាយតែព្រះអង្គមានអំណាចព្រះអង្គអាចព្យាបាលបានមកដេញរយៈយើងមើលនៅក្នុងមុនខនឹងបានចែងអំពីដែលព្រះយេស៊ូបានធ្វើការគេថាម៉េចព្រះយេស៊ូកំហែងខ្លាំងនៅខ 35 ហ្នឹងគេឆ្ងល់ហ្នឹងគេថាព្រះយេស៊ូនឹងជាអ្នកស្រុកណាសរ៉ៃតើតែយើងនឹងត្រង់មានហេតុអ្វីនឹងគ្នាបានជាត្រង់មកបំផ្លាញយើងឬអី ខ្ញុំស្គាល់ជាក់ហើយថាទ្រង់ជាព្រះអង្គជាព្រះបោសុតនេះព្រះព្រះសុខំហែងអានេះបញ្ជាអំពីខ 36 35នៅក្នុងជំពូក 4ដដែលគេហៅអតិតមុនតិតមុនទៀតកាលនេះបញ្ជាអំពីអំណាចរបស់ព្រះយេស៊ូព្រះអង្គមានមេត្តាដើម្បីរំដោះមនុស្សចេញពីវិញ្ញាណអាក្រក់បេសកកម្មរបស់ព្រះគឺដើម្បីរំដោះមនុស្សចេញពីអរិយអរិយវាគ្រប់គ្រងអញ្ចឹងបានជាចូលឆ្នាំ ប្រពៃណីខ្ញុំបាននិយាយជាច្រើនឆ្នាំជារាល់ឆ្នាំខ្ញុំបានរំលឹកថាគេតែងសែនទេវតាកូនរបស់កបិលទេវតាមកគ្រប់គ្រងដែនដីនេះដើម្បីធ្វើជាម្ចាស់នេះជាឋានានុក្រមឬជាអំណាចរបស់ទេវតាក៏ទន្ទឹមនឹងគ្នាក៏វាមានអរុករៈអ្នកខ្មោចព្រាយបិសាចអាចោចអាចែកនៅទៅតាមតំបន់ផ្សេងៗប៉ុន្តែក្នុងរូបភាពខ្លះដែលគេមិនជឿវិញ្ញាណដូចចោះក៏ រឹតអំតាយរបស់អរិយនឹងវាមានវាគ្រប់គ្រងមនុស្សដើម្បីថ្វាយបង្គំអញ្ចឹងបានជាជំនឿរបស់យើងព្រះយេស៊ូបានបញ្ជាក់អំពីអំណាចរបស់ព្រះអង្គថាព្រះអង្គមានបំណងដោះមនុស្សរួចផុតពីវិញ្ញាណអរិយដូចជាពួកខ្មោចចូលជំងឺដែលកើតឡើងចេញពីអរិយពួកជំងឺខ្លះព្យាបាលមិនបានទេណាតោះទៅយកឲ្យលោកស្រោចទឹកទៅអាចជាមែនទេ បាទប៉ុន្តែយើងត្រូវការពឹងព្រះពីព្រោះយើងជឿថាព្រះមានអំណាចដោះជំងឺយើងចេញពីអំណាចរបស់អរិយអញ្ចឹងឯង
គ្រឹះជំនឿយើងទី1គឺយើងទុកចិត្តថាព្រះអង្គមានមេត្តារំដោះមនុស្សគ្រប់គ្នានៅពេលដែលយើងឃើញរំដោះមនុស្សយើងសប្បាយរីករាយណាស់ខ្ញុំនៅតែនិយាយពេលដែលខ្ញុំទៅណាចែងតែស្ដាប់ទីបន្ទាល់ជីវិតរបស់អ្នកផ្សេងពេលដែលគេនិយាយថាបងអើយខ្ញុំគួរជឿព្រះអង្គទេជីវិតខ្ញុំនេះមនុស្សដើរប្រកាច់ដេកប្រកាច់មិនគួរណាជាទេ ការទាំងអាយុ16 ពីព្រោះថាបើមិនការទេគ្មានអ្នកណាជួយចឹងការទៅគេឡោមមានអ្នកជំនួយជួយមានប្តីអីជួយមើលប៉ុន្តែអរគុណព្រះយេស៊ូវដែលព្រះអង្គប្រោះខ្ញុំឲ្យជានេះអានឹងគេហៅថាអំណាចរបស់អរិយវាធ្វើឲ្យមនុស្សវេទនាមនុស្សប្រកាច់ណាអរិយវាធ្វើឲ្យយើងវេទនាចឹងព្រះមានមេត្តាដើម្បីរំដោះមនុស្សចេញពីដៃអរិយ អញ្ចឹងយើងត្រូវដឹងថាបេសកកម្មរបស់យើងមិនមែនយើងមកអត់មកជួយព្រះទេណាយើងទីតួបរបស់ព្រះដើម្បីទៅរំដោះមនុស្សដែលនៅក្នុងកណ្ដាប់ដៃអរិយវិញ្ញាណអាក្រក់វាកំពុងសន្ធិតជាមិនសេះរដូវចូលឆ្នាំនេះគ្រប់កន្លែងដែលមនុស្សភ័យតក់ស្លុតថាអោដៅក៏ក្ដៅដើរក៏ខ្លាច ថ្ងៃឡើងសង្ក្រាន្តឡើងស័កនឹងវណ្ណបត្រប្រហែលជាថ្ងៃនេះធ្វើឲ្យមនុស្សវេទនាហើយជាពិសេសថ្ងៃចុងក្រោយហ្នឹងហើយខ្ញុំមិនទៅប្រពៃនេះពេកពីព្រោះខ្ញុំនិយាយរាល់ឆ្នាំហើយតែគេមានជំនឿថាមិនអាចស្រួលទេណាចំណុចនេះខ្ញុំលើកទឹកចិត្តអំពីគ្រឹះយើងជឿមានអំណាចព្រះមានអំណាចរំដោះមនុស្សចេញពីកណ្ដាប់ដៃរបស់រះហើយក៏ព្រះយេស៊ូវមានអំណាចនិងមានអំណាច លើជំងឺកើតពីវិញ្ញាណអាក្រក់ខ3:9ទ្រង់ក៏ឈរឈ្ងោកនៅលើនាងទាំងកំហែងគំរាមក្រុនហើយក្រុននោះក៏បាត់ទៅឃើញទេព្រះយេស៊ូវឈ្ងោកក៏ប្រាប់ថាអាក្រុនឯងចេញភ្លាមទៅនៅក្នុងណាបងមិនទាន់ប្រើពាក្យក្នុងនាមព្រះយេស៊ូវទេប៉ុន្តែគ្រាន់តែនិយាយប៉ុណ្ណឹងអាជំងឺនឹងវាចេញបាត់ យើងត្រូវជឿថាជំងឺវាមានឈ្មោះឯណែណាដាក់ឈ្មោះវាទឹកនោមផ្អែមរលាកកលៀនតបៅកាពះឈឺក្បាលឡើងខ្លាញ់មានអីទៀតបង្គួយដាក់លីសមករាប់រយជំងឺសុទ្ធតែជំងឺហើយជំងឺវាមានឈ្មោះវាអញ្ចឹងបើមានឈ្មោះយើងត្រូវតែប្រើសិទ្ធអំណាចរបស់ព្រះយេស៊ូវយាចំឈ្មោះហ្នឹងឯងយើងប្រើវាមកក្នុងនាមព្រះយេស៊ូវយើងបញ្ឈប់ជំងឺប្រាសាយ ខ្ញុំនៅតែនិយាយមិនសមមិញរៀបទូអីវ៉ាន់រៀបព្រោះរវល់ពេកស្អីក៏បាត់ដែរប៉ុន្តែរៀបសភើរៀបមើលទាំងអ្វីដែលត្រូវមើលដល់មើលឃើញថ្នាំមកកញ្ចប់ថ្នាំមកកញ្ចប់ហ្នឹងពេលដែលខ្ញុំទៅបាងកកទៅពិនិត្យសុខភាពថ្នាំប៉ុណ្ណឹងឯងដែលពេទ្យឲ្យខ្ញុំលេបបីខែប៉ុណ្ណឹងខ្ញុំបើកថ្នាំមើលឃើញអស់តែមួយគ្រាប់គត់ ពេលហ្នឹងពេទ្យឲ្យខ្ញុំលេបដោយសារពេទ្យគេថាខ្ញុំកើតជំងឺគេហៅថាប៉ាគីសិនជំងឺដៃហៀទឹកមាត់ប្រកាច់អីអត់សើចអត់លេងសើចអីនឹងមែនណាអរិយវាធ្វើឲ្យពេទ្យឲ្យយើងវិញណាដឹងទេបើយើងអត់ជំនឿយើងទៅពេទ្យយើងអត់ជឿព្រះពេទ្យនិយាយមួយម៉ាត់យើងងាប់ដឹងទេនេះបើខ្ញុំអត់ជឿព្រះវិញខ្ញុំជឿពេទ្យខ្ញុំលេបថ្នាំខ្ញុំងាប់មែនណា ខ្ញុំភ័យតក់ស្លុតខ្ញុំលេបថ្នាំតែម៉ាទឹកថ្នាំនោះវាយខ្ញុំខូចខ្ទេចនេះទៅជឿកន្លែងហ្នឹងព្រះអង្គប្រុងចង់បញ្ជាក់ថាព្រះអង្គមានអំណាចលើជំងឺលើឈ្មោះជំងឺហ្នឹងអាមែនខ្ញុំមកផ្ទះវិញខ្ញុំដាក់ដៃដល់ក្នុងនាមព្រះយេស៊ូវហើយអត់មានវាយអញបានចុះដៃខាតហើយឈ្មោះអីក៏ដោយថ្ងៃខ្លះខ្ញុំចុកថ្ងៃនេះខ្ញុំដាក់ដៃយើងទៅក្នុងនាមព្រះយេស៊ូវសូមឲ្យជំងឺហ្នឹងវាបាត់ទៅមែន อันนี้นี่ยี่อมปีอมนายบ่เปรียบ้องปอนชื่อไอ้คลาสเลยชื่อไอ้คลาสชื่อกบาลบ่าชื่อมอดไม่ปึ้งกูสำนางไปเตเปรียกงในกรุ๊ปเนี่ยอเมนอัดเปรียบวิญญาณบ่สดกงในชื่อมวยเต่าชื่อนั่งอ่ะแดบจะชื่อรอแต่กูสำนางงอไปไม่แต่นาทเวอไอ้เด้มร้อยเนี่ยนู่นแมนอัดบ่าชื่อใบดง ไอ้ท่านเอวบทอลเลยเออจำหากูสำนางเต้าจูอดิท่านมีอมสระไอ้จุยแต่เยอะเยอะจะเล่นสายออกกุลบ้างประมาณชั่นน้ำคือยังบ้างไปเตียนโปกุลจะตอนมีแต่นาบันเนี้ยตั้งปีจุดมาเพย์ชั่นน้ำนี่บนสอบตอนบานดับบานดับปีเนี้ยได้เนี่ย
ອັນນີ້ໃຫຍ່ປະປໍແກ່ບັນນັ້ນກើតນັງກາໃຫ້ກອບມີນະປີឆ្នាំກົດປີແນກົດក្នុងລະຍະເປມ20ឆ្នាំອາແມ່ນອັດປະປໍព្រះກາປີກົນຈ້າວແຕ່ອໍຄຸນພະອົງກາປີຈັ່ງມັນឆ្នាំນີ້ພະອົງມີອຳນາດໂດຍຊື່ວ່າព្រះອົງມີອຳນາດກາປີກົນຈ້າວເຈິງອາແມ່ນແຕ່ມັນຕຶມອຳນາດໃຫ້ຄືອຳນາດດອກຈຸມືឲ្យຊີ້ អារ្យបង្កើតជំងឺដើម្បីថ្វាយអង្គមវាតែព្រះរំដោះជំងឺអញ្ចឹងយើងត្រូវជឿអានឹងបានយើងឃើញបញ្ជាស្ដាព្រះអង្គបើយើងគាត់មកនេះទេអញ្ចឹងអំណាចគ្រឹះទី1មេត្តាគ្រឹះទី2អំណាចគ្រឹះទី3ទុកចិត្តថាព្រះអង្គជាគ្រូពេទ្យព្យាបាលប៉កែជាងគ្រូពេទ្យប៉កែជាងគ្រូពេទ្យទេវតាសម័យហ្នឹងអ្នកណាដែលគ្រូពេទ្យ អ្នកសរសេរកាពីនឹងឈ្មោះលូកាណាគាត់អ្នកសរសេរនឹងគាត់ជំនាញគាត់គឺគ្រូពេទ្យអ្នកព្យាបាលសម័យនឹងថ្លៃណាអ្នកគ្រូពេទ្យមិនដូចឥឡូវណាឥឡូវអ្នករៀនពេទ្យបានដូចច្រើនអត់ច្រើនតែសង្កត់មើលពីពាន់សម័យព្រះយេស៊ូវអ្នកចេះពេទ្យប៉កែណាលុយតែនៅពេលដែលលូកាគាត់បានសរសេរកាពីនេះគាត់ចង់បង្ហាញថា ខ្ញុំបកែបណ្ណាកដោយក៏ខ្ញុំមិនអាចដោះស្រាយជំងឺជូនអ្នកបានដែរគាត់បានសរសេរប្រាប់អ្នកដែលជឿព្រះអង្គអ្នកដែលមិនស្គាល់ព្រះអង្គថាព្រះអង្គជាប្រភពជាព្រះលើសអស់ទាំងព្រះហើយក៏ជាគ្រូពេទ្យលើសអស់ទាំងគ្រូពេទ្យអញ្ចឹងបានគាត់សរសេរនៅក្នុងខ41ដល់ល្ងាចល្ងាចអស់ទាំងអ្នកដែលមានជំងឺបងប្អូនឈឺផ្សេងៗគេនាំមកអែ ឯត្រង់ពួកគេភ្លុកទឹកភ្លុកដីគេមករកព្រះអង្គថាមានតែព្រះអង្គមួយទេដែលព្យាបាលបងប្អូនដែលមានជំងឺដឹងស្រាប់ហើយសង្គមឥឡូវអ្នកខ្លះបង្ហោះព្យាបាលតាម Facebook អូថ្នាំនេះប៉កែណាណែអូដុកទ័រនេះប៉កែណាកុំភ្លេចបងប្អូនមានបញ្ហាកាពះរលាកពង្កលាកពោះវៀនទឹកពីនទូចវៀនធំសូមតាក់តងលេខនេះគេព្យាបាលតាមរយៈពាណិជ្ជកម្មគេថាគេប៉កែកន្លែងនេះមានពីរតួអង្គមួយលូកា 1ព្រះយេស៊ូលូកាក៏ដឹងថាគាត់មនុស្សធ្លាប់ត្រូវបានគេស្គាល់ថាជាគ្រូពេទ្យប៉កែតែពេលនេះគាត់មិនប៉កែទេមនុស្សបាក់ទឹកបាក់ដីទៅរកព្រះយេស៊ូអញ្ចឹងវាជាការល្អដែលគាត់បានសរសេរថាគ្មានគ្រូពេទ្យណាប៉កែលើសជាងព្រះយេស៊ូទេពីព្រះយេស៊ូអាចដេញអារក្សបានអាចព្យាបាលបានអាចធ្វើឲ្យមនុស្សអស់សង្ឃឹមឲ្យមានជីវិតរស់បាន ខ្ញុំរយៈពេល20ឆ្នាំខ្ញុំឃើញការអស្ចារ្យជាច្រើនដែលព្រះអង្គធ្វើការទាំងខ្ញុំទាំងបងប្អូនដទៃទៀតព្រះអង្គធ្វើការផ្សេងៗគ្នាអ្នកខ្លះក៏ព្យាបាលទៅអ្នកខ្លះប្រឈមមុខទឹកភ្នែកទឹកសំបោរថានឹងព្យាបាលអស់ 3,000 ដុល្លារចូលទៅពេទ្យយំហូប្រគ្រូព្រះជួយខ្ញុំផងលោកគ្រូខ្ញុំអត់មានលុយទេពេទ្យប្រាប់ខ្ញុំថាខ្ញុំមានជំងឺទៅព្យាបាលអស់ 3,000 ដុល្លារស្រាប់យើងមានរស្មីយើងពឹងព្រះទៅថាបើព្រះអង្គព្យាបាលព្រះអង្គចង់ឲ្យយើងទុកចិត្តព្រះអង្គថាព្រះអង្គមានអំណាចលើជំងឺតែកុំឲ្យយើងអស់ជំនឿរហូតដល់ឲ្យជំងឺបំផ្លាញជីវិតយើង អធិដ្ឋានទៅស្អែកឡើងក៏ទៅពិនិត្យពេទ្យសាថ្មីស្រាប់ពេទ្យថឹងឆ្ងល់សើមិញឃើញត្រូវព្យាការអស់ 3,000 ស្រាប់ថ្ងៃនេះមិនអត់ឃើញអីចឹងមិនមកព្យាបាលវិញទៅតាក់វិញអានេះចង់បញ្ជាក់ថាព្រះអង្គមានអំណាចអាចព្យាបាលមួយវិនាទីបាន អាមែនអត់ នឹងអាលូកាគាត់ចង់ប្រាប់ថាគាត់គ្រូពេទ្យមែនប៉ុន្តែអ្នកដែលប្រកាយព្យាបាលគឺព្រះយេស៊ូខ្ញុំចង់បង្រៀនបងប្អូនកំឡុងដែលធ្វើឲ្យលោកអ្នកអាចនឹងក្រោកឡើងនៅពេលដែលដឹងថាព្រះអង្គជាព្រះដែលប្រោះលោកអ្នកពីចំណងនៃសេចក្តីងងឹតហើយក៏ជាព្រះដែលរំដោះយើងចេញអំពីអំណាចនៃជំងឺផ្សេងៗដែលយើងរស់នៅយើងអត់ដឹងខ្លួនអំណាចនោះបានចងវាមកមិនមែនវាមក វាមិនមកជួលយើងទេប៉ុន្តែវាទុំយើងប្រឡាក់យើងវាធ្វើអំពើបាបនឹងវាយើងមិនអាចសុខស្រួលបានហើយក៏យើងត្រូវតែទុកចិត្តដល់ព្រះយេស៊ូគឺជាគ្រូពេទ្យដូច្នេះដើម្បីយើងមានកម្លាំងយើងចាក់គ្រឹះនៅក្នុងសិទ្ធិអំណាចរបស់ព្រះយេស៊ូអាមែនណាអញ្ចឹងថ្ងៃនេះទោះបីខ្សោយមិនយើងសម្លឹងថាព្រះអង្គឲ្យសូមព្រះអង្គសម្ដែងវិជាស្ដាឲ្យឃើញពីឫទ្ធិបារមីព្រះអង្គផងតើព្រះអង្គជាព្រះ ឲ្យខ្ញុំនឹងឃើញបារមីព្រះអង្គយ៉ាងម៉េចថ្ងៃនេះសូមឲ្យយើងមានភ្នែកមើលឲ្យឃើញតើបងប្អូនអ្នកមិនជឿតើគេមានអីយើងអាចមើលឃើញតាមរយៈស្ដាប់
Snap mean a room like it for team and daughter, a pet docky, rum docky, or root be the yin a crop. Young go at mean to new lang way mean come lang long way no pair, the young. Man papal, no pitches rap prayer, the prep cheer pal, chum new about young. By young good time mean the prayer dead, like cheer up peach and roach at young. Amen. Crew pet nag and I'm an eye cheer pal, the prayer. Cheer pal. Nhi chi cầm lăng tí mùi, cứ chi cầm lăng đại chạc cử chùm nửa khăn ông sức ẩm nạch ở bà phía xù. Bố bông bông xong say ẩm phía ẩm nạch bà ông. Xôn bông bông, bưng, thà xôn bà ông bạc xâm đánh xôn ở dương miên phânê. Ôi mơ ơi khơi, chứ mô, tử chìa sạp lư, thà ta chi vứt đại kê ruộng nơi. Nẹ đại chưa bà ông chỉ xe ra nơi tây tiệt, kê bàn sko bà cầm rật nè. ដើម្បីឲ្យជំនឿរបស់យើងឃើញថាព្រះមិនមែនគ្រាន់តែធ្វើការសម្រាប់មនុស្សម្នាក់ប្រងធ្វើការគ្រប់គ្នាឲ្យយើងមានកម្លាំងកម្លាំងនោះគឺជាសិទ្ធិអំណាចជាបារមីរបស់ព្រះយេស៊ូហើយជាពិសេសថ្ងៃចូលឆ្នាំយើងត្រូវប្រកាន់ជំហរថាយើងជាមនុស្សម្នាក់ទៅណាក៏ដោយយើងជាអ្នកមានពរអាមែនយើងត្រូវប្រកាសជំហររបស់យើងជាមនុស្សមានពរពីព្រោះកន្លែងណាដែលមនុស្សថ្វាយបង្គំម្នាក់ កន្លែងនោះជាកន្លែងដែលវឹកវរជាកន្លែងដែលច្បុកច្បល់ស៊ីផឹកប្រមឹកកັບចាក់ឆ្លោះទាស់តែងអញ្ចឹងកម្មវិធីចូលឆ្នាំជាកម្មវិធីជួបជុំញាតិមែនប៉ុន្តែតំបន់ខ្លះជាតំបន់ជាកន្លែងដែលធ្វើឲ្យមនុស្សទឹកភ្នែកគេមានគេបង្ហោះសារ Facebook មួយប៉ុន្តែវាមិនជាទូទៅឬក៏ពិតមិនពិតម្ដងទេគេបានបង្ហោះលោកយាយម្នាក់ ដាក់សាកាន់ទូរស័ព្ទដល់ញាយមុខក្រៀមក្រំថាម៉េចកូនហើយកូនកូនមិនបាច់មកចូលឆ្នាំសុខយើងទេកូនពីព្រោះម៉ែកំពុងតែដើរជប់សងបំណុលគេចាប់ចេញឆ្នាំមុនមិនតាន់រួចទេកូនយើងចាប់ចិត្តពីលៀនព្រោះឲ្យផឹកច្រើនពេកឲ្យមន់ម៉ែដែរញ៉ាំទុកដើម្បីគ្រាន់តែរស់នឹងឥឡូវកូនមកមកប្រើនឹងកាប់អស់ហើយម៉ែអត់មានមកមន់ទៀតទេកូនអើយបាច់មកទេឆ្នាំនេះកម្មវិធីចូលឆ្នាំជាកម្មវិធីសប្បាយរីករាយប៉ុន្តែតែកម្មវិធី
Dương châu tới tí nai dương xôm bật cả sức ẩm nai rồi bỏ dương đầy mình ở khổng bệ xu. Tí muối cứ dương trâu xâm nai sức đầy mê ta đòi ạ tí than rồi bỏ kê ở rùi bì châm non rồi bỏ rẻ. Amen. Nhiệt xâm đàn bóng bộ ôn dương. Dương khôn kê si phắc kê màn skoal bệ kê đòi dương đá ơi chung với nhà ô bóng hơi xôm chui kê ở kê màn skoal bệ. Vì nhiên dương thua dương nai cổ bê dương ạ tí than rốt bê vì lìa. Đâm bây ở kê màn skoal ở kê rùi bì châm non rồi bỏ rẻ. Chẳng ạ. គ្រឹះទី1គឺជាគ្រឹះដែលយើងសាងជំនឿយើងក្នុងសិទ្ធិអំណាចរបស់ព្រះយេស៊ូវច្បាស់ទេបាទជើងយើងឆ្នាំនេះយើងទុកចិត្តអំណាចព្រះអង្គមានមេត្តាព្រះអង្គមានអំណាចហើយព្រះអង្គគ្រូពេទ្យដែលព្យាបាលអស់អ្នកដែលមានជំងឺប្រការទី1អូខេដើម្បីឲ្យយើងមានកម្លាំងទី1យើងអីទី1គឺអីទី1ចាក់គ្រឹះ ជំនឿយើងនៅក្នុងអំណាចរបស់ព្រះណាកុំភ្លេចចុះថ្មីយើងរឹងមាំដូចខ្ញុំប្រាប់ឯងទៅផ្ទះវិញសូមឲ្យយើងព្រះអង្គបើកសម្ដែងឲ្យយើងឃើញឬយើងដើរទៅណាឲ្យយើងជួបមិត្តភក្តិដែលគាត់ធ្វើទីបន្ទាប់ពីអំណាចព្រះអង្គដើម្បីឲ្យយើងអាចឃើញបារមីព្រះអង្គណាប្រការទី1សាងគ្រឹះជំនឿក្នុងអំណាចរបស់ព្រះយេស៊ូវប្រការទី2មានគោលដៅជំនឿដើម្បីជីវិតបំរើព្រះយេស៊ូវ ដើម្បីមានកម្លាំងយើងមានគោលដៅមានគោលដៅជំនឿដើម្បីបំរើព្រះយេស៊ូវគោលដៅនោះមានអីណាដើម្បីកម្លាំងយើងអាចផ្ដោតយើងមានកម្លាំងតើយើងមានគោលដៅយើងដើរអត់កម្លាំងមានអីមានហៅគោលដៅឥឡូវយើងមើលដើម្បីឲ្យយើងមានគោលដៅណាគោលដៅក្នុងជីវិតបំរើព្រះយេស៊ូវគោលដៅទី1គឺ គោលដៅដោយផ្ដោតជំនឿលើព្រះអង្គផ្ដោតជំនឿលើព្រះយេស៊ូវជាជាងលើការអស្ចារ្យស្ដាប់បានទេផ្ដោតជំនឿលើព្រះយេស៊ូវជាជាងលើការអស្ចារ្យនៅក្នុងខ4:1បញ្ចែងថាក៏មានអរិយជនពីមនុស្សជាច្រើនវាស្រែកឡើងថាទ្រង់ជាព្រះជីវិតត្រង់នេះព្រះ តែទ្រង់បន្ទោសអ្នកណាបន្ទោសព្រះព្រះយេស៊ូវបន្ទោស
ខុសឬត្រូវបើអរិយវិទ្យាអូបងជាវិរិយច្បាស់ត្រាមកព្រះអើយប្រងជាងមកនេះបងងារអំណាចលើអរិយអើយស្រាប់មនុស្សជុំវិញនៅក្បែរនឹងយើងគិតមើលនៅពេលអញ្ចឹងមានន័យថាព្រះកំពុងបង្រៀនឲ្យមហាជនថាការអស្ចារ្យមិនជាអត្ថិភាពទេប៉ុន្តែព្រះអង្គគឺជាអត្ថិភាពត្រូវជឿព្រះអង្គមិនជឿលើការអស្ចារ្យអរិយចង់ទាញទៅលើការអស្ចារ្យ อาเรียจ้องให้มือเคยกับอาจารย์ผู้อาเรียก็บ่จะถือกับอาจารย์ได้ดังอดอาเรียก็บ่ชื่อบาลบ้านได้เฮ็ดไอ้ญาติญิงจังกาลได้โมเสบ่ตะบองบ่ตะบองเจ็งปูอาเรียเวบ่ตะบองเจ็งปูได้นะแม่นอดอำนาจอาเรียมีได้ตาวิอ้ายพี่บ้ามนุษย์จังตะรออาเรียอาเรียพี่บ้าโดยชื่อบ้าโดยคือปន្តែยังត្រូវถวายบังคมอาเรียอัตถะเทเต ปั้นมากไกลนี่พระองค์ปรับทําไมจํานือชื่อព្រះวิชยาธิภิพจังบ้านจะพระองค์ทําไมห้ามมันเอาเวียในยีซอปีព្រោះเวียดังថាตรงជាព្រះច្បាប់ត្រានេះព្រះបានតែពេលវេលាដែលព្រះអង្គឲ្យគេរៀនដោយចំណឿសិនគេហៅថាវិញ្ញាសាបើយើងដឹងវិញ្ញាសាលែងចង់រៀនហើយយល់យើងនិយាយអត់អ្នកណាប្រឡងឲ្យប្រាប់វិញ្ញាសាមុននោះមានឪពុក ពុកលួយអញ្ចឹងបើយើងចង់ឲ្យគេចេះចង់ឲ្យរឹងមាំទុកវិញ្ញាសាសិនកុំតាន់ប្រាប់ចម្លើយទុកចម្លើយសិនហើយចម្លើយព្រះអង្គនេះណាចម្លើយព្រះអង្គគឺនៅលើឈើឆ្កាងអញ្ចឹងហ៎ព្រះអង្គមកតាមទំនាយហើយគេគួរតែដឹងហើយព្រះអង្គចង់តេសមើលបើជឿព្រះអង្គមើលបងប្អូនហើយបើបងប្អូនជឿដល់ខ្ញុំរីច្បាប់ត្រាស់តែបងប្អូនជឿអ្វីដែលបានចែកពីមុនអត់ឬគាត់តែជឿទៅពេលឃើញការអស្ចារនឹងទេ ព្រះមកបសុតតាមទំនាយព្រះអង្គជាមនុស្សរស់នៅដោយគេដោយឯងព្រះអង្គបាទសម្ដែងគេជាថាចុះព្រះអង្គជាមនុស្សព្យាបាលអញ្ចឹងតើគេទុកចិត្តព្រះអង្គដោយព្រោះតើព្រះអង្គមានអំណាចដោយអរិយឬព្រះអង្គជាព្រះព្រះអង្គចង់បៃចែកជំនឿគេកន្លែងហ្នឹងបើគេជឿថាព្រះអង្គគ្រាន់តែជាមនុស្សម្នាក់មានអំណាចព្យាបាលដោយអរិយដែរមានអីខុសពីអរិយអញ្ចឹងជំនឿគេដោយអរិយអញ្ចឹងជំនឿគេប្រកាសគេជឿថាព្រះយេស៊ូគឺជាព្រះមេអរិយពួកនេះកន្លែងខ
ແລະក៏ឲ្យកុំឲ្យមនុស្សភ្លុកទឹកភ្លុកដីមករកព្រះយេស៊ូថាព្រះអង្គជាព្រះដែលគេគិតថាការអស្ចារ្យសំខាន់ព្រះអង្គចង់គេរៀនដល់គេត្រូវជឿព្រះយេស៊ូតាមទំនៀមដែលចែងព្រះអង្គជាព្រះពិតអញ្ចឹងហើយបានអាចកំបាំងអ្នកជឿព្រះអង្គហ៎សិស្សព្រះអង្គដើរជាមួយអង្គសួរព្រះអង្គជានរណាព្រះអង្គជានរណាហើយគេឃើញការអស្ចារ្យហើយព្រះអង្គធ្វើការអស្ចារ្យប្រមាណដងប៉ិលមួយ7ដងឯងនេះជាការអស្ចារ្យទី1នេះព្យាបាល មកដៃពេត្រុសនេះកោចាពជាច្រើនដល់ពេលចុងក្រោយសិស្សសួរបងប្អូនជានរណាទៅអញ្ចឹងសិស្សនៅតែសង្ស័យដល់ព្រះអង្គប្រកាសជាដូចពួកអរិយនេះដឹងមេអរិយដែលមានការអស្ចារ្យអាចជាបាល់ដូចគេទេដឹងបានទៅពេលគេចាប់ព្រះយេស៊ូវរត់ចោលបងអស់លីងប៉ុន្តែព្រះអង្គដឹងជំនឿគេខ្សោយយើងរៀនអតីតមុនហើយមនុស្សប្រុសរត់ចោលបងទាំងអស់នៅតែស្រីស្រីអញ្ចឹងបានព្រះអង្គរស់ឡើងវិញព្រះអង្គចាប់បានទៅជួបគេព្រះអង្គអត់ទោសគេ ហើយពេលនោះគេដឹងថាព្រះអង្គជាព្រះរាជបុត្រាមកវិញនៅពេលដែលគេឃើញខ្ញុំផ្នែកមកបងបើកសម្ដែងចុងក្រោយបងឡើងទៅឋានសួគ៌ពពកយកព្រះអង្គទៅបាត់អញ្ចឹងកន្លែងនេះនិយាយអំពីរឿងព្រះអង្គហាមមិនឲ្យគេគិតរឿងការអស្ចារ្យជាងឯងជំនឿទេចាស់ចាស់ពីដើមលោកថាចេះទាំងបើអញដឹងនិស័យហើយអញស្លាប់បែកនឹងពីក្មេងមានម៉ែឪណាស្លាប់កូនប៉ុន្តែសារស្រឡាញ់ពេកដឹងនិយាយពាក្យម៉េច បើដឹងឯងអាក្រក់អញ្ចឹងឯងស្លាប់ឯងនឹងពីក្មេងប៉ុន្តែទៅស្រឡាញ់តែដែរកូនយើងតែដែរយល់ដូចគ្នាជំងឺដែរបងមិនមែនមានថាបងមិនព្យាបាលប៉ុន្តែជំងឺហ្នឹងអាចតែជាអំណោយទានហ្នឹងឯងកពីសភៅខ្លះគេថាជំងឺខ្លះជាពពកមានសភៅមួយគេសរសេរភីលីបយ៉ាងសេហ្នឹងក៏សរសេរអំពីអំណោយទានជំងឺជាអាចកំបាំងដែលវាជាសះបបាក់នឹងរោគចម្លើយឃើញណា យើងថាជំងឺខ្លះជាបណ្ដាសាប៉ុន្តែជំងឺខ្លះវានៅពេលខ្លះយើងអាចថារាប់ជាប្រពន្ធនៅពេលដែលយើងរឹងមាំក្នុងព្រះជំងឺអាចធ្វើឲ្យយើងអាចនឹងស្គាល់ព្រះគំនឹងជំងឺជាអំណោយទានដើម្បីឲ្យយើងអាចនឹងទុកចិត្តព្រះអង្គងាយយល់បើយើងអត់ឈឺយើងអត់ពឹងព្រះទេមនុស្សហ៎អញ្ចឹងបានកន្លែងនេះព្រះយេស៊ូវឲ្យគេផ្ដោតកុំផ្ដោតលើការអស្ចារ្យការអស្ចារ្យនឹងវាបន្ទាប់បន្សំទេនឹងមានការអស្ចារ្យជាច្រើនទៀតដែលនឹងកើ
ຈັ່ງມັນພະອົງທໍາໄມທີ 1
ជាជាងលទ្ធផលខ4ពីរក្រោយពីព្រះអង្គប្រោះគេហើយព្យាបាលព្រះអង្គជួបមនុស្សហើយខ4ពីរបានភ្ញាក់ឡើងលុះព្រឹកឡើងទ្រង់យាងចេញទៅទីកន្លែងនេះស្ងាត់បណ្ដាមនុស្សគេតាមរកទ្រង់មកដល់ហើយគេខាត់ទ្រង់ដើម្បីមិនឲ្យយាងចេញពីគេឡើយកន្លែងនេះខ4បញ្ជាក់ថាដើម្បីព្រះអង្គមានកម្លាំងកម្លាំងគឺមិនមែនគ្រាន់តែ ផ្ដោតលើព្រះយេស៊ូវទេប៉ុន្តែព្រះអង្គចង់បង្រៀនកម្លាំងគឺជាប្រភពស្វែងរកព្រះដោយការចំណាយពេលអធិដ្ឋានបងប្អូនចង់មានកម្លាំងកម្លាំងគឺជាគឺប្រភពដែលព្រះយេស៊ូវគំរូផ្ទាល់ប្រងមនុស្សដល់យើងព្រះអង្គប្រឈមមុខសក្តិលំបងដល់យើងតែព្រះអង្គជ័យជំនះអំពីព្រោះព្រះយេស៊ូវក្រោកឡើងហើយអធិដ្ឋានបងប្អូនហើយរឿងនេះយើងឃើញព្រះយេស៊ូវឈ្នះទាំង3ឈ្នះសច្ឈាមឈ្នះ អ3អទី1អាហារអទី2អំណាចអទាំង3នេះដែលមនុស្សមានអញ្ចឹងបានព្រះយេស៊ូវឈ្នះអទាំង3បានយើងលើកទាំងថាដើម្បីឲ្យយើងអាចមានកម្លាំងឈ្នះអំណាចនឹងបានគឺយើងអធិដ្ឋានពឹងព្រះពេលខ្លះយើងគិតថាយើងខ្លាំងគ្រួសារតែយើងអាចបរាជ័យរឿងអំណួតពេលខ្លះយើងប្រកែកថាយើងប្រកែកប្រទៀបខ្លួនតែយើងអាចខ្សោយយើងបរាជ័យខាង អំណាចពេលខ្លះយើងអត់ចង់បានអំណាចទេយើងធ្វើជាមនុស្សសាមញ្ញតែយើងខ្សោយរឿងគ្រួសារហ្នឹងរឿងអាហារនិងរឿងអំណួតដូច្នេះឥឡូវនេះព្រះយេស៊ូវប្រាប់ថាដើម្បីឲ្យមានកម្លាំងក្រោកឡើងពឹងព្រះព្រះយេស៊ូវជាប្រភពនៃកម្លាំងក្រោកឡើងដោយពឹងព្រះយេស៊ូវខ្ញុំនៅតែប្រាប់បងប្អូនអញ្ចឹងខ្ញុំដឹងបងប្អូនមិនទេ ខ្ញុំជាមនុស្សម្នាក់ប្រឈមមុខនៅរឿងជាច្រើនអរិយក៏វាមិនសុបាយចិត្តខ្ញុំដែរពេលខ្លះក៏វាវាយធ្វើបាបខ្ញុំចុកមកជាហៀងខ្លួនទៅពេលខ្លះខ្ញុំក៏ហត់នឿយថ្ងៃខ្លះមកផ្ទះវិញដេកសូមឲ្យគ្មានកម្លាំងក្រោកមិនរួចផងអស់កម្លាំងអលីងវាសង្គ្រាមវិញ្ញាណអញ្ចឹងដើម្បីឲ្យយើងអាចខ្លាំងនឹងរឿងមួយបានគឺយើងពឹងព្រះក្រោកអធិដ្ឋានពឹងព្រះអង្គខ្ញុំមក 9 ជួនកាលមកដល់បណ្ដាយពេលព្រឹកបើខ្ញុំមិនតាន់អានកាប៊ីខ្ញុំអត់ទៅបាយហេតុអីខ្ញុំក្រោកយឺតពីពួកខ្ញុំធ្វើការយប់យប់ខ្លះមិនដល់ពីដប់ហើយបើក្រោកឡើងមក 7 8តតែចប់ហើយបានទៅបាយទីខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំមិនប្រកែទេខ្ញុំប្រាប់ហើយបើខ្ញុំមិនពឹងព្រះអង្គទេមិនស្វែងរកកម្លាំងខ្ញុំដួលដូចគ្នាថ្ងៃណាខ្ញុំដួលគឺបរាជ័យទាំងអស់តែខ្ញុំថ្ងៃនេះរំលឹកបងប្អូន ខ្ញុំមិនអាចធានាជីវិតភាពខ្ញុំបានទេកូនក៏ខ្ញុំអាចធានាថែកូនខ្ញុំបានដែរខ្ញុំអាចធានាដឹកនាំវិហារបានទេបើខ្ញុំមិនចំណាយពេលសុំពឹងព្រះជាម្ចាស់ខ្ញុំក៏មិនអាចទៅរួចដែរដូច្នេះបានជាកន្លែងនេះរំលឹកថាព្រះយេស៊ូវក្រោកឡើងប្រងឲ្យអត្ថភាពនៃការចំណាយពេលអធិដ្ឋានពឹងព្រះអញ្ចឹងជំនឿផ្ដោតលើការអធិដ្ឋានជំនឿផ្ដោតលើអ្នកដទៃ ជាជាងគិតខ្លួនឯងអញ្ចឹងជំនឿដើម្បីឲ្យយើងមានកម្លាំងយើងត្រូវតែផ្ដោតលើព្រះអង្គដើម្បីឲ្យយើងមានកម្លាំងយើងផ្ដោតលើការអធិដ្ឋានដើម្បីឲ្យយើងមានកម្លាំងដើម្បីយើងផ្ដោតលើអ្នកដទៃជាជាងយើងគិតក្រុមរបស់យើងនៅក្នុងនគរដែលបានចែងខ4 35បានចែងយ៉ាងម៉េចគេថាព្រះអង្គកុំចេញពីយើងឡើយគេខាត់ព្រះអង្គមិនឲ្យព្រះអង្គចេញពីគេទេ កាលនេះបានបញ្ជាក់ថាម៉េចគេចង់គេគិតថាព្រះអង្គគឺជារបស់គេព្រះអង្គជាប្រពររបស់គេព្រះរបស់គេព្រះមិនគួរទៅព្យាបាលសះដតីអ្នកដតីមិនគួរនឹងឲ្យពរដល់អ្នកដតីអត់ទេអញ្ចឹងបានកាលនេះដើម្បីឲ្យមានកម្លាំងបងប្រាប់ថាម៉េចព្រះអង្គផ្ដោតដល់ខ 43ព្រះអង្គបានប្រាប់ថាម៉េចតែទ្រង់មានបន្ទូលទៅគេថាខ្ញុំត្រូវប្រកាសប្រាប់ដំណឹងល្អពីនគរព្រះ ដល់អស់ទាំងស្រុកដល់ទីទៀតបានគេថាម៉េចព្រះអង្គមិនមកដើម្បីប្រកាសឲ្យស៊ីសែលជឿព្រះទេព្រះអង្គឲ្យសាក់ដល់ទីនេះជាបេសកកម្មរបស់ព្រះយេស៊ូវដែលព្រះអង្គឲ្យយើងទៅប្រកាសគ្រប់ទាំងជនជាតិគ្រប់ទាំងភាសាឲ្យគេបានស្គាល់ព្រះយេស៊ូវហើយបើយើងនៅក្នុងភូមិគេគ្រប់ទាំងបេសកកម្មក្នុងភូមិឲ្យបានឮដំណឹងល្អព្រះហើយបើគេខ្មែរផ្សាយខ្មែរឲ្យចុះខ្មែរជនជាតិភាគតិច ដែលជុំក្រុមជំនុំពុយតងមានដៃគូជាមួយជនជាតិអឺសហដៃគូសហការជាមួយជនជាតិគ
quát chui khang khăm ai chun chiết biệt tay nơi cái mòn cái bông phư cái hào tháp nôm ral nó cứ sập chun chiết biệt tay khu mình đi quát chui chun chiết Việt Nam cầm gì không ngày làng tiệc trong miền khăm ai khác quát làng bị Việt Nam mau khăm ai cầm gì cầm quát ta quát sáy khơi lực ru cầm bông cật đôi chân này anh chỉ bê sẽ cầm là dân trâu sai nó làm mệt nó bây dân ban chưa bê mong coi sập bữa nay vì dân trâu kết đó nè được tay dân sai đâm lưng là ô tập rạp bóng bồn hai bây giờ mình tới dân thưa mày ok ôcun đại pui dân tông đặt đằng vai dân quan tro nè đại cả thì than dân bình chun ai thì than chọn khơi của dân chỉ đại cu trên tay chui kê mình men con là bậc ca cầm chân núm đầm bắn đã miên cầm chân núm bậc đại chỉ đại cu đầm bay hạ cá thưa mấy phum đầm bắn đây là cái chưa bịa nó cái bàn lư bịa này nè khác cái bậc cai phía xa cái bọ prai dừng rùm chậm này dừng mây nè khác cái nơi đầm bòn nâng cái sai mừng lò chậm mùi chun chiết phía tây để lư đầm nâng lò hay cái pi prisu bàn prata chỗ tới bậc cai ơi cái bàn lư đào cướp tiền xả bằng riêng cái ai school hay là không vi vô lại chậm bụng bao đầm mây cướp tiền phía xa cướp tiền chun chiết cái nâng cho thay bằng cung bằng đào tập biệt là cướp to là cướp chun chiết tớp đâm nâng lọ bê xu dương mà quỳnh chẳng bàn bê xe cam rô dương cướp xa em nâng lọ còn là dương miên bồ mũi thay dương slap mình thay lẹ nó ruộng thay lẹ đôi kế đi dương bàn tâu nó cô như mùi bóng bê bê xu ruộng lăng vinh chẳng đi đâm bê bàn cầm lăng dương bà đáo tớ lỡ bê ông chi chiên cao chà anh ấy hơi cầm lăng cứ dương trâu bà đáo lỡ cả thị than cầm mơ khinh lật tập hò cầm xâm lăng mơ slắc xô mơ phải hai xâm lăng mơ rước cùng cùng mơ đàm át tí thàn hai dừng bắt đầu lớn nhạc đồ chơi bà ká trong dân ông bồi tông miên bê xa cả cầm cư bà ká đông nâng lo rồi nhạc đồ chơi bàn ruộng chùm này cô đại rô bó dương cư dương chơi dừng nôm khá nhạc át tí thàn xâm rạp thơ dàng nào ấy đông nâng lo tất đo nhạc đồ chơi hai mùi tiết cứ bắt đầu lơ bè bần tù chia chiêng gà lạy bắt đông chùm này ok bà chạy bà đoàn tiết đâm bây giờ mình cầm lắng nhưng bắt đầu lơ bẹp bằng tu mến cái lãnh bắt đông chùm này thì khó khá sai buồn an ạ bây giờ là mày trung bảo ca khá nông ổ tiên xa la bởi chùm khá nông sọc ca lê lê tu tầng bà này bây giờ bàn bảo ca hình như bị bẹp bằng tu bóng bóng mình cố đào bởi dì xu nông bẹp bằng tu cái lãnh nà bóng chô xa la bởi chùm bóng tư xa la bởi chùm bố cơ bì khó đào mà bóng chênh đi xa la bởi chùm bê thế này bằng chỗ xa la phải chôm làm bây ấy tớ bây bê kê bì tớ bằng riêng bê bằng tùl bê nê bằng bàn bạp thầm ấy ồ tiếng xa la phải chôm là sọc ca lê kê chôm cái này cái lãnh xa la phải chôm cứ cái lãnh bắt đông chôm này cái lãnh này kê riêng chân bằng cái lãnh này bằng bạp thầm ấy đâm bây ở dưới bên cầm lăng dương tớ chắc cứ bê bằng tùl men có là bắt đông chân này thì men đâm bây dương chết thì bê nê chôm bạp bông bông ngày mùa nhầm tớ rolling nhầm tha rộp nhóm tìm mùi công dối trên này mà uột tìm bí công dối bọt bì sao cho mà uột bởi trong rộp anh nhóm thương mà nó xăm anh anh đang dây bực này cả hãy công dối à rừng thạc luôn anh thạc ổ chà công dối trộp mà uột nhóm bàn rộp nhóm bàn anh đang dây cái này hỏi anh ấy chọn dây dân á chân cái lấy ní bóng pháp thầm ấy dân trời chốt cử chi vất thạc bẹo bần tu bắt đồ kè chùm rôn ấy dơ miên cầm lăng nhàng mạch bạn chỉ ngay nên nhầm lực thực chất bóng bóng này dân mau về hia chun ca rừng rừng phân trong bàn chùm này mình ca sạc khá sạc la đào riêng riêng mà chọc mùi cho vật riêng là hốt bạn là bạc phá lạc miên sọ nhưng ấy bởi như chùm này vinh bì mắt bì doctor riêng rồi hốt đọc bạc cái bạn xua chùm vật ảnh năng miên ấy mở bởi vì dừng kết mới miên ấy khá nồng sai năng lõ bàn mà nẹ phong nôm kê mà chưa bếp đó miên bàn mùi thì phải làm như này sao? Kết ta bị rương chùm này. Ồ, anh đang thươi khá bắt sao ăn cá mà phê cho nắm. Cái nông mà phê cho nắm nó về miền bàn bắt đầu nà mà nè ở bàn score bởi dù đó nông. Bụt hòi chắc này. Chẳng biết chân mà núp bắt đầu kết ở rương chùm này. Cái ra cái miền chùm này, cái miền chùm nổ. Bạn hãy nhầm sông sang prap vinh bóng bồn. Sang cử chì vứt khá nông prẹm tù. Phải bởi chìa mà chả. Bắt đầu cử chì vứt khá nông prong. Chúng ta chỉ bằng tốt và xong thế. Bạn đã ở đây để thua những ai đã sai chí vật cứ cực này chí vật bằng tù bằng bệnh. Đại bệnh xu chẳng pháp thật bằng cách bị sức ẩm nạch bằng tù. Bằng tù mình ẩm nạch nên pháp đôi chí vật dương bàn. Tại chúng ta còn chỉ trực sợi đầm bày dương ruột thế.
Tại vì men chỉ bởi phúc để thua dương miên sừng khâm lại. Miên kê bỏ hò, nẹ, krom là bay mùi, kê hào thạc krom bỏ hò. Bỏ bọn Facebook kê bằng riêng tam YouTube bà cái này. Kê nè dây thà mà nụ bà cái chắc là nẹ khá miên bà nha. Mình chốc chế đời xa ấy kê bạp, nẹ khá miên dùm nè. Tại mình chốc chế đời xa ấy kê bạp. Nẹ khá miên lôi chắc là, tại mình chốc chế nông dì chút đời xa ấy kê bạp. Chùm lại bạp tăng hò. Chùm lại chông kê ra, đời bùa mà nụ khá miên bạc. Nhà, cái đạn xâm nua mà với anh thà, ta ở đây chỉ bệnh nha. Tạm từ đây rồi bỏ kê cái bà bệnh nhà, cứ chỉ cả đại ai bà mô cục bị thi xa, đâm bây đọc lại chỉ vịt. Ok, trớ nguyên ấy dương thử riêng này score lại đáng viêm khóc thế. Ta dương mình ai dù anh đang mà ăn ở vọt nông chỉ vịt. Cứ biết ra mày, xây chỉ bệnh nhà. Xây chỉ bệnh nhà. Bệnh nhà chỉ xây. Má, má cứ cao khai bệnh. Dương miên chùm này để ở miên bệnh miên bệnh nhà ấy. Có lẽ khinh khóc nè. Kế sang cứ nơi chùm này, thay chùm này ai đó sẽ dư vứt. Tại dương sang cứ nơi chùm vứt đầy cao khái. Thay bè. Anh ý hay để kì chọn gì đó. Công chạc cứ lơ chùm này đầy khám in bè. Tại xô mà dương chạc cứ khăn nông bè bần tu bè đâm bay dương miên chóm. Chùm này. Ngay ní, ní chưa cầm lặng. Nó bè đầy dương đòi chùm mùi bè bần tu bè. Bè bần tu nâng hai chìa bà phốp ở dương miên cầm lặng. Bù bè bần tu miên chất bay tới buôn bòn. Ở tờ pram bòn bè bần tu xoan nha. Đại bà ông mân ái xa gây xoan nha bà ông. Thế lạc tận đây ạch bà kà phò thê. Nẹ nè chứa bè bần tu xoan nha. Bè bần tu nâng ai nâng bà lọp ở miên chí. Vượt. Bè bần tu chỉ cực. Mòm xâm rạp chì vượt ra bò dương. Xôm ở dương ruo nâu đòi sang cực. Cực nô chìa cầm lặng. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Còn là xong đã bỏ một bài Facebook mà ngay bảo mạng xong bài gặp bì phong. Khi mình ạ cái tế ở rương tu ra sắp miên bài gặp bì cho mình thay thế. Tại bê đầy mau về hiếp bài tu ra sắp gặp bì nên mình sẽ đập mình tập bài tế ở rộng này tập Facebook nâng. Chưa khi mà. Chẳng bàn nhóm ai bài gặp bì tớ với lo chiêng bật tu ra tớ. Nhưng ấy. Hãy tiếng mùi mùa tớ của anh ấy đạch phương tớ, đạch thơ mơ tớ, miền ấy mơ nế tớ, đạch phương của mơ cá này. Sáng cử, lô vô lăng nè cái đời rốt bê là khơi. Hát ấy bóng bôn ai đầm lấy sạch chiếm, bà lâm láng bay bay bê l, bật ngay tròn là nghe, bà ngu tức, ọt ngu tức mà ngay nâu mình bán. Thông minh mình đâu mình cả. Nghe bà nẹt phơ khuôn vinh của anh không bà tốt tức trong bì mong. Ở khuôn sát. Cho bọn bà thầy cho anh tốc tay ngàn kéo cho anh mình tốc tay ngàn khăn ông tê rưỡi cái bì dù phía sợ thà đúng. Nhưng ấy. Anh chẳng ai bê tay anh luôn thì anh mình chẳng ai bê tay anh chất anh ăn cái bì anh bèm thu lâm bây xâm ăn chất anh tê rưỡi. Cái giọt. Chẳng khi mình thay thế bần đây nhầm quán là chùm nói đáo cứ. Đâm bây ở miên cầm lăng cứ dường sang chư vật nó lơ bẹ bón tù chi chương chùm này. À chùm này nâng tờ riêng tớ sẽ là kìm dương tầm mình tờ riêng gọi là nó vay YouTube của mình đây. Trong riêng ấy riêng nó vay tớ mình vô tên áo thế. Ê nhưng mình khai tạ bóng bóng nhưng mình chê. Nhưng khai tạ bóng bóng cứ ọt chưa bệnh. Khi nhóm ọt vị này vô côn khi em riêng bà cái rồi. Bố khi nhóm mẹ nẹ riêng bà cái. Khi nhóm nẹ xu riêng. Tại khi nhóm vị này vô ấy côn rồi bọc khi nhóm score bệnh. Chẳng nửa thư mạch. Chẳng cả nay dương ai đầm lấy ní dương rốt tận ní tay bây dương đầm lấy dương prăng. Chẳng mà nhóm lực tự chất thà. Thưa dân na ai côn dương mạnh score bệnh. Nhưng chỉ ở bốc bóng dịa ta. Cái nào bóng dịa ta bóng mưa thay cháu. Tạp bán ấy cái này nâng. Chân bàn nhầm prap bóng bóng đặc khá nhóm. Rọt ngay khá nhóm ai chùm nưa chương chùm này. Cái nào miên chùm nưa vì thua ơi mà nụ ai nâng chùm này vì cá ơn. Tại bầm nụ miên chùm này. Tại ọt miên chùm nưa ngay kroi chùm này. Rồi bọc luôn nâng hai bầm phai nhìn chùm nưa. Hãy lên chưa bếp thua ơi chùm vứt. Bà ra chạy. Ok ní bà ca tí phát đạo cô đại bầm ra bệnh. Cô đại thì mùi phát đạo lơ nè kế. Phát đạo lơ bệnh xù. Cô đại thì bì đâm bây miên cầm lăng nhưng phát đạo lơ ấy. Lơ cả đi thàn. Đâm bây miên cầm lăng thì bây nhưng phát đạo lơ ấy. Ở lơ nè đợt tây. Trong khói lơ bệnh bần tù thì buồn, buồn chứ mạch. Trong khói. Đâm bây ở miên cầm lăng. Tọp xa nông chùm nưa đòi từ tu sko bệnh xù. Tọp xa nông chùm nưa. Đâm bây dương miên cầm lăng nhưng tọp xa nông phóng đâm bây dương ách. Từ tua skoal thập bóng chì bè. Tọp xa nông nhường mây. Nó không khó xa mà muốn khói bê mà đại bê trò. Bàn chìa. Khó bàn chay anh thá khó xa muốn. Niên có bầm rá.
ព្រះអង្គដោយបានប្រោះឲ្យជាបំរើរួចនាងក្រោកឡើងភ្លាមបំរើភ្ញៀវទាំងអស់គ្នាក្រោកជាភពចាប់ដើមដួសទឹកថ្នាភ្ញៀវសម័យមើលខ្ញុំគាត់ព្រះសុភជាបាល់ពុបនាងម្ដាយនោះពុបក្រោកពុបឡើងអត់រុនរៀទេបំរើព្រះអង្គណាបំរើកាលនេះជាអរិយាបថតបស្នងមានអ្នកខ្លងដប់អ្នកពេលដែលព្រះសុភជាបាល់ដប់អ្នកប្រមាណអ្នកតបស្នងព្រះអង្គ តែពីអ្នកគាត់មកបំរើព្រះអង្គបំបីអ្នកអត់មកបំរើទេរឿងនេះឆ្លុះបញ្ចាំងជីវិតយើងពេលដែលព្រះអង្គអត់ទោសបាបលោកបាបយើងពេលខ្លះយើងភ្លេចគុណរបស់ព្រះយើងរស់នៅសបាយរីករាយជីវិតយើងច្នៃពេលរឿងជួបកថាថាវាអូអានេះវាសំខាន់ជាងអូវាអានេះល្អជាងអូអានេះល្អប៉ុន្តែពាក្យបំរើមួយម៉ាត់យើងយល់តែយើងអត់ធ្វើជាព្រះយេស៊ូវនិយាយថាមនុស្សមិនអាចមានបំរើចង្វាយពីរបានទេគំនិតយើងកំពុងបំរើណាគេរងហ្នឹងបំរើលុយ ពេលខ្លះប្រឹងច្នៃពេលក៏រឿងលុយអត់មានពេលវេលាជាមួយព្រះអង្គហើយយើងបំរើអំពីរឿងការងារយើងគិតថាមុខមាត់យើងធំយើងព្រោះយើងមានការងារអាការងារនឹងវាឲ្យកំណើតយើងវាមិនហ្មងឧទាហរណ៍នេះខ្ញុំចង់និយាយថានេះកន្លែងនេះព្រះយេស៊ូវនិយាយបំរើអញ្ចឹងបានជានាងជាភ្លាមនាងក៏ចាប់ប្រើបំរើព្រះអង្គកន្លែងខ្ញុំលើកទឹកចិត្តបងប្អូនហ្មងអ្វីដែលយើងអាចតបស្នងបាននៅពេលដែលយើងដឹងគុណព្រះលើជីវិតយើងមានវាមាន Facebook មួយគេបោះកម្មចដៅចោះមកគេមានលោកបែជាអាយុ 7 ឆ្នាំ 9 ហើយពាក់បងស្ពោមកអង្គុយនៅលើកម្មចដៅហើយមានលោកមីងម្នាក់វ័យប្រហែលចាស់ចំណាស់អ៊ំហើយស្អាតសក់ស្កូវរបៀបទៅថាស័កសមជាអ្នកមានណាលើកដៃសំពះអឺហើយគេដាក់ប្លង់មួយថាម៉េចអាត្មាគេដាក់សរសេរអាត្មា មកបួសល្អជាងកាលអាត្មានៅទូជញោមវាយអាត្មាពេកញោមធ្វើបាបអាត្មាណាធ្វើបាបអាត្មាឥឡូវអាត្មាមកបួសអញ្ចឹងទៅញោមមិនសូវធ្វើបាបអាត្មាទេលើកដៃសំពះយល់ណាញោមចង់និយាយថាពីដើមយើងអញ្ចឹងយើងអត់ស្គាល់ព្រះយើងអញ្ចឹង តែឥឡូវយើងស្គាល់ព្រះហើយគម្ពីរប្រាប់ថាតបស្នងជីវិតដោយការបំរើអញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនបំរើព្រះម្នាក់ៗមានភារកិច្ចគ្រប់គ្នាហើយបំរើនេះវាមានច្រើនផ្នែកមិនបាច់ចាំបាច់ឲ្យខ្ញុំសួរដល់លោកគ្រូខ្ញុំធ្វើអីបានតបស្នងដោយការបំរើព្រះអង្គពីពួកព្រះអង្គជាព្រះដែលប្រោះឲ្យជាតបស្នងព្រះអង្គដោយនាំមនុស្សមកជួបព្រះយេស៊ូពីពួកព្រះអង្គជាព្រះនៅក្នុងខ ខ្សែសិតតាគេនាំគ្នាមកឲ្យត្រង់គេនាំមនុស្សមកឲ្យព្រះយេស៊ូអញ្ចឹងកន្លែងនេះនឹងកោការរបស់យើងយើងចង់ឲ្យគេស្គាល់ព្រះយើងដឹងរឿងព្រះយេស៊ូវប្រោះធ្លាប់លឺរឿងហ្នឹងឯងគេចោះដបូលមកជួបព្រះយេស៊ូវមិត្តភក្តិ៤នាក់ដើម្បីសែងអ្នកជំងឺមកប៉ុន្តែពេលហ្នឹងព្រះយេស៊ូវនៅក្នុងផ្ទះមនុស្សកក់កិញគេចាំស្ដាប់ព្រះយេស៊ូវសម័យមើលមនុស្សឧទាហរណ៍ឥឡូវ 500 នាក់ឬក៏ 100 នាក់ណែនណែ ព្រះយេស៊ូវកំពុងនៅអញ្ចឹងហើយគេដឹងថាដើម្បីឲ្យអាចនឹងជាបាលមនុស្សបានមានតែមកជួបព្រះយេស៊ូវអញ្ចឹងមិត្តភក្តិហ្នឹងដាក់កម្មចដៅចោះទៅកំពូលក្បឿងហ្នឹងប៉ុណ្ណឹងពពពពពទៅលាក់រត់អ្នកជំងឺព្រះយេស៊ូវថាអីជំនឿអ្នកអស់ចាមឯណោះយើងចង់ឲ្យមនុស្សបានសង្គ្រោះឲ្យគេបានស្គាល់ព្រះយេស៊ូវនាំគេមកជួបព្រះយេស៊ូវធ្វើអីដើម្បីឲ្យគេមកនាំមករកព្រះយេស៊ូវធ្វើយ៉ាងម៉េចឲ្យគេមកជួបព្រះយ
thi sư trai men kem kam thi phnom bây giờ thi sư lãnh ấy. Ta sư trai miên kam thi ấy. How sư trai mau. Bỏ rõ, miên kam thi ấy. How mất phía ấy ơn đây men sqo prea pa kát kam thi ake sqo prea tam yak kam thi dương. Nôm dụ với chôn mở rõ prea sư. Nẹ rô si. Rô vật thi mách nôm nẹ rô si sqo prea sư. Anh ấy cứ chia ca tọp sư nông rõ mọ dương. Sẽ cái đây sinh cửa mến bàn này dưỡng, đồng bây bọn này dưỡng nôm sẽ cái đây sinh cửa đo mất phẹt để kia bàn score bởi Jesus đây. Ta mà dạ, phơ tìm một tôn bạp kê ta dưỡng score bởi Jesus dạng mạch, mẹ đó. Ta mà dạ, để dưỡng bạp kê ta hẹn ấy dưỡng chưa bởi Jesus, anh ấy chỉ tìm một tôn bỏ dưỡng. Nhưng chân tốp sinh nóng đói, bầm ra ơ bởi Jesus, tốp sinh nóng đói. Nôm mà nụ mặc chúa bởi Jesus, tốp sinh nóng đói. Tôi tu score bởi ông, tha bởi ông chìa bởi. Bớt. Nước nông khó sai mùi bằng bạp thá. อาริยะวิสัยตรงชีปริจบัตรานิเปรียจึงยิ่งดำใบเกิดดังท่าปรังชีริจบัตรามีปรเปรียน้อมเกมาชูเปรียเกินสกอลแต่บังชีเปรียปิด
chừng chấm nói đầm bay với miền cầm lang bóng bồ này ngày nay nhầm chấm nói bay sầm khăn tì mui top snong đào bầm ra bằng mình than lẽ khăn na thì dương chi manu đại bầm ra bằng hả dương nom manu chúa Giêsu dương nom kêu mà rob bằng tam địa cam bị chìm xìm xìm hãy nên tu tu score bằng chi bằng song kro cô đại đại rob bằng dương mình men ở cái khơi dương tê bên đại ở cái khơi Giêsu chi bằng song kro ở cái score Giêsu chi bằng song kro amen khi mà đi bài ok thôi ok linh mong chừng rob sẽ cái đấy chấm non chừng nào mấy đá nương rung lắc đá cầm lắng khănong cô đau đầm bấy bầm ra về hãy đầm bấy dân đá cầm lắng miên bầm an cho nội á bay thông pi mui chạ cứ chùm nước khănong sứt về âm nại ở bờ Giêsu kho sam bầm bấy sai sập dân chạ cứ dương chạ cứ bong pon trong miên cầm lăng bong pon xôm ở bong sầm đai người thi nộp phiệp preach đa lơ chịu vật bong pon amen xôm ba ra mấy bong sầm thật xôm preach đa bong sầm đai ở dương khơi ba ra mấy bong nơ cướp đong ở nẹt đam biêu niêu đọt trung amen chân chui chnam à đi than bưng bong com bắt đầu bưng prea ở phía chết anh ấy chụp nói tìm mũi cứ rước ba Ramay âm nay, đâm bay ban cầm lang xôm ở dương, bà po âm nay. Tí pi cứ ấy, miên cô đau chùm nưa, đâm bay chỉ vượt bầm ra bè. Nè cô đau, hãy đâm bay cô đau, bầm ổn đằng xẻ bay đâm bay miên cầm lang chăn ấm đi dương thơ mày. Ôi nhầm tần lên sọc bầm ổn như tới miên cầm lang bùi nhăng đằng cô đau mày nát. Sẽ có ai tần na, tần tần na phong bầm ơi dây đợt ạt miên giật khâm bây giờ sao? Chăn ấm đi đau đỏ lại bỏ. Bắt cô đáng tại bây giờ mới cho làm được thế nào vừa rất dài thật ngày nữa tia ôm nhom tia vừa đồng hợp vừa đang là từ tia anh đứng cô đáng cái này giật đứng cô đáng với miếng cầm lăng mẹ đặt chân nó bay miếng cầm lăng thì mui phải đau lưỡi ông bị sú phải đau lưỡi cả đi thán phải đau lưỡi nẹt đột trí anh đang phải đau lưỡi bẹ bẩn tu bằng tì bay cầm lăng tì bay cứ top snong chùm nưa đói từ tua score pressure top strong sầm chấm nứa nó như mấy cả bầm ra pèp chia bài dương dương bầm ra bong tam gia đi than rùm chấm nay bầm ra đạ đồng vai cho pèsạ cam a đi than ở đẹp xinh ở vây đại cung chấm nôm như ai thưa bàn chiêm nói tiên này thưa thưa off bị chật men quặp chật là nà thì thưa off bị chật vẫn nó snap mi snap cởi cũng ơi hai thưa sắm tôi chuyền nhà nâng men hao bầm rào thì nè men hao bầm rào thì nô manu mặc chuột prang thưa yeng na rok bịch krup sạc krup bờ biệp nô manu mặc chuột bịch chi mày cha cam bịch bờ chăn nam ní yeng trâu tơ xe lấy tì tì yeng tơ xe cá đâm bay yeng nôm bom ôn yeng mặc chuột prang men rư cam bịch nôm bên ní chia vây đây chia đâm lay bọc rong cho nôm hai đây cái thưa ban po dương mà nè đôi khi mình dễ bền mà nè non đập nè mà cầm chân nôm khinh mạn mà rồi nè khinh mạn sắt miên mà phe mạn đập nè mà nè miên Facebook sắt mà pon nè nè kha mà phe cái nông Facebook sắt mà pon nè mẹ nát nè nè ở Facebook lực đại mờ sắt miên Facebook hay Facebook account mui mui mà nè miên mà phe friend kì ram roi tơ mà pon nè, hãy xông đã đập nè ta xe Atichan mơ, hãy bật cầm chun lông dương miên mà pon mà roi nè, mà nè đập nè khơi mạn, á thật miên mà pon nè Atichan rót ngay, à lấy dương vậy pro lấy smart làm bạch đập nè đi, không đập nè đấy dương tăng chất đập buôn nè đấy cho, chương miên mà nè, buôn roi nè. Chúng bạn chạy sẽ đánh bóng bộ này nôm mà nụ mở vì hãy đâm bây cái score dương được thôi cầm thi đã cầm sàn bỏ rõ dương nôm cái này thôi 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 cầm thi mấy ở cái bàn score bỏng nhớ bà chụp liên xây xây là lấy dụ chút là lấy cầm thi bỏ rõ cầm thi sợ trây cụ mai dụ chút dùm tung thơ mấy bộ mô mà nụ mở score bây giờ mà chả anh ấy chỉ cố đau chừng đâm bây ở cái score là bây giờ chỉ bè amen chọp
អស់ហើយខនឹងខ្ញុំអធិប្បាយលំអិតណាទីណាបាទມັນចន្លោះខទេចប់អស់ហើយអញ្ចឹងសូមក្រោកឈរអធិដ្ឋានហើយថ្ងៃនេះចប់បងប្អូនណាដែលនៅនិយាយម្ដងមុនណាបើអាចលើកទឹកចិត្តឲ្យនៅអធិដ្ឋានតថ្ងៃនេះអត់មានធ្វើអីទេតរហូតទេឥឡូវនេះណាអរុបាយណាខ្ញុំប្រាប់ឲ្យតែអីបាទអញ្ចឹងសូមចប់អធិប្បាយភ្លេងឡើងលេងអធិប្បាយឡើងលេងតឲ្យខ្ញុំតទៅទៀតធ្វើកម្មវិធីរហូតមានពេលសម្រាប់ថ្ងៃនេះអត់បាយទេបងប្អូន